បងវិរៈខ្ញុំប្រើអស់3កំប៉ុងប្រើត្រូវណាស់បងហូខឹមឆាខ្ញុំប្រើរាល់ថ្ងៃតែដៃមួយអូយអរគុណបងសំឡាញ់អញ្ញិលខ្ញុំបាត់ជើងឈាមឥឡូវអស់មួយកំប៉ុងបាត់បាត់ជើងឈាមល្អមែនបងតែដៃមួយអូយចាឲ្យមកបងឲ្យ feedback មកឲ្យ feedback មកបងសំឡាញ់ឲ្យ feedback ចាប់រង្វាន់តោះខ្ញុំហូគូស៊ីល្អណាស់អត់ធ្វើទុកអីទេបាត់ជោគរួយខ្លួនហើយឈប់ក៏ខ្យល់ហើយបន្តបងស្រួលខ្លួនទៀតសុភាពកាត់ដៃអរគុណមកទេដៃមួយចាតបងប្អូនបងវិដាគាត់ថាខ្ញុំហូបត្រូវគ្រប់គ្នាអ្នកផ្ទះខ្ញុំហូបត្រូវឥឡូវគេហូបតាមគ្រប់គ្នាអូហូអរគុណបងអូខេជាតិសោះហើយចាណាណាខ្ញុំញ៉ាំគូស៊ីខ្ញុំញ៉ាំគូស៊ីបាក់ធ្លាក់សោះហើយអរគុណបងចានេះបងវាសនាពូវៀនធូច្រើនសាច់ឈាមស្រស់ថ្លាជាងមុនអរគុណបងបងបងស្មាខ្ញុំថាបង្ហាញញ៉ាំគូស៊ី2កំប៉ុងស្រួលខ្លួនណាអរគុណបងសំឡាញ់ចាបងរចនាមកខ្ញុំញ៉ាំគូស៊ីហើយស្វត្តឫដងបាត់បាត់ជើងស្រួលទៀតដៃមួយអរគុណបងចាបងឡែមកទីសាលខ្ញុំញ៉ាំគូស៊ីហើយបាត់ជើងស្លាកចាបងចាំនេះហេមខ្ញុំញ៉ាំមួយកំប៉ុងបន្តបងស្រួលណាចាបងមើលរីណាប្តីខ្ញុំប្អូនថ្លៃខ្ញុំអ៊ំខ្ញុំប្រាគូស៊ីគឺល្អខ្លាំងណាស់ទៀតដៃមួយចាគូថាតែគូសាតែម្ដងចាបងហ៊ុនបណ្ឌិតញ៉ាំគូស៊ីទៅជីហើយបានជី 100% ហើយតែខ្ញុំនៅតែញ៉ាំបន្តទៀតទេដៃមួយចាអូយខ្ញុំញ៉ាំគូស៊ីល្អខាងណាអាឡែកស៊ីខ្ញុំញ៉ាំមួយកំប៉ុងជាដាច់ហើយបងភៀនអើយនេះនេះបងសឹមសុខឿនខ្ញុំអាឡែកស៊ីជំនួសញ៉ាំពីកំប៉ុងជាដាច់ទៀតដៃមួយចាតោះបងលីតាខ្ញុំញ៉ាំគូស៊ី8កំប៉ុងជាពីកេចដៃស្បូនអរគុណគូស៊ីអរគុណចាអូយអានតែ feedback ទៅខ្យល់ហើយខ្ញុំចាតែគូស៊ីជួយបានណាបងពេងបងពេងហុយគូស៊ីល្អណាស់មកខ្ញុំជឿស្លាក់ដៃជើងឥឡូវបានធូរហើយចាអ្នកសុខភាពស្រីខ្មែរបងហៅគូស៊ីបាត់ជើងក្បាលបាត់ពលឡានហើយពិតជាល្អមែនទេដៃមួយបងពេងចម្រុះខ្ញុំធ្លាក់សោះហៅគូស៊ី6កំប៉ុងឥឡូវជីហើយទេដៃមួយចា